ធ្វើជាអង្គរៈគេមានដាក់ប្រដាប់ការពារមកចាក៏ភ្លើងខ្លី ភ្លើងខ្លី ចា អូ ក៏ភ្លើងខ្លីលោកហ្នឹងតើសប្ថ្ងៃហ្នឹងប្រើគ្រាប់ប្រមាណគ្រាប់តាចា ពីគ្រាប់ ក៏ភ្លើងហ្នឹងដែលធ្លាប់បាញ់សាកហ្នឹងចាអូយម្ដងហើយ ម្ដងហើយ ហើយសន្ធឹកវាលឺសូមិន រៀនទីម៉ានសុភា រៀនចប់2ឆ្នាំហើយ 2ឆ្នាំហើយឥឡូវរៀនបន្តទៀត ចាអត់ទៅចឹងអង្គុយទីហ្នឹងមានទួនាទីជាអ្វីដែរតាចាសិតតែអ្នកកំដរគេណាអ្នកកំដរគេមានដូចថាធ្វើជាអង្គរៈគេណាហ្នឹងចាមានដាក់ប្រដាប់ការពារមកចាអត់ទេណាអត់សុំជួនមកតិចទៀតចាជំរាបសួរអ្នកទី3ចាអត់ទៅចុះអង្គុយទីហ្នឹងមានទួនាទីជាអ្វីដែរតាចាសិតតែអ្នកកំដរគេបានន័យថាជាអង្គរៈគេហើយធ្វើជាអង្គរៈគេមានដាក់ប្រដាប់ការពារមកចា យើងដាក់ទៀតបងអើយអាវុធប្រភេទអ្វីដែរចា បាទហើយគេ ក៏ភ្លើងខ្លី ភ្លើងខ្លីចាអូទៅចិត្តតែផ្ទុះ អញ្ចឹង អត់បានទេអូអាហ្នឹងរៀលកែដល់ដល់ព្រោះ អញ្ចឹង លត់ស៊ីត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  វាមិនដែរ អត់លឺសំឡេងផ្ទុះយកមក អញ្ចឹង ហ្នឹងហើយ ចាសុំទួតិចទៀតចុះក៏ភ្លើងខ្លីលោកហ្នឹងតើសប្ថ្ងៃហ្នឹងប្រើគ្រាប់ប្រមាណគ្រាប់ដែរចា ពីគ្រាប់ មានតែពីរគ្រាប់ទេបងអើយ មានតែពីរគ្រាប់ទេ ចុះបើសិតត្រូវ3នាក់មកប្រើតែពីរគ្រាប់ប៉ុណ្ណឹងអស់តែពីរគ្រាប់ ហើយ ហើយ សុំមើលដែលបាញ់ដែលអីហ្នឹងភ្លើងហ្នឹង ចាសុំសួរតិចចុះដូចថាក៏ភ្លើងហ្នឹងដែលធ្លាប់បាញ់សាកហ្នឹងចាអូយម្ដងហើយ ម្ដងហើយ ហើយសន្ធឹកវាលឺសូមិនដែរចាខ្ញុំតែនេះខ្ញុំដេញដល់អញ្ចឹងណា អឺ សន្ធឹកវាលឺសូអ្វីដែរតាចា អាម៉េច ថាអូស៊ូកូនមកស៊ូកូនមកមេតាបាញ់5មេឃើញទេ អូគេថាចាំបាញ់នៅក្នុងក្រុមឡង ហ្នឹងហើយចាសូមសួរអ្នកកដាតិចចោះហើយមានគូសកលមានគូអនាគតដូចថាសង្សារដែរចាណៅហេនៅ single សោះចាចុះបើខ្ញុំតដឹងនៅម្នាក់ទី3នឹងឲ្យយកអត់ក៏ពីក្បាលណាមកពឹងទៅផ្ទះលោកខាឡាមកសំខាន់ផ្លែ ទៅទៀតណា ទៅទៀតហើយ ហ្នឹងហើយអូទៀតតែអញនេះជួយខាង ដាំដាំ ហ្នឹងហើយ មក បាក់អូនមកហ្នឹងហើយហើយឈ្មោះអីឈ្មោះអីសប្ងៃបាយមកទៅនោះក៏បាយមកទៅនោះឈ្មោះអីឈ្មោះអី ណាជំរាបសួរបងប្អូនយើងតិចទៅ បាទឈ្មោះអី នេះសុភា អូយមួយសុភា គេពង្រួទៀតណាបង អូសុភាបាទគេរៀនទីម៉ានសុភា រៀនចប់2ឆ្នាំហើយ 2ឆ្នាំហើយឥឡូវរៀនបន្តទៀតអត់ ធ្វើការ ធ្វើការគេមួយ រោងចក្រ រោងអល់ បងណានិយាយពីរឿងកាត់រោងចក្រអញ្ចឹងណាខ្ញុំនឹងសួររោងចក្រប្រាក់ខែច្រើនណាបងមានប្រមាណប្រភេទនោះបងឯងសាកសួរមើល ហ្នឹងហើយប្រាក់ខែមានអីខ្លះទៅរោងចក្រមួយ ចាំអត់អស់ អូចាំបានអស់ណាបាទបានណាឥឡូវចេះទៅ មិនបង ហៅមួយមកប៉ុណ្ណឹងបានមួយទៅគ្នាបើដូចក្តោផ្លាំងទេបង មកពីអពេកហ្នឹងណាបងចាអរគុណណាស់ ណា កន្លែងនេះចាំចាតែផ្ដល់កិត្តិយស យកពលាយកអីទៀតលោកអើយយូរ ចាបង បាទច្បាស់